អ្នកមីងនេះជាលុយថ្លៃរូបផ្ទះមីង800000ទុកឲ្យស្រួលទៅអរគុណមេភូមិមីងលីមានលុយច្រើនយ៉ាងនេះគិតយកទៅធ្វើអីខ្លះមេភូមិខ្ញុំមានកូនប្រុសបង្កើត2នាក់និងកូនស្រីចិញ្ចឹមម្នាក់កូនស្រីចិញ្ចឹមរៀបការហើយលុយនេះខ្ញុំអត់ចែកឲ្យនាងទេខ្ញុំគិតយកលុយទាំងនេះចែកឲ្យកូនប្រុសខ្ញុំទាំង2នាក់ស្មើគ្នាមីងលីកុំថាខ្ញុំចេះដឹងអីខ្ញុំមានអារម្មណ៍ថាកូនប្រុសមីងទាំងពីរចង់បានលុយលក់ផ្ទះនេះមិនមែនកតញ្ញូចំពោះមីងទេមិនចឹងមីងអាចដកពិសោធន៍មើលបានដកពិសោធន៍យ៉ាងម៉េចទៅកូនប្រុសកូនប្រសាហើយយ៉ាម៉ាក់ក៏មកទីនេះម៉ាក់បាច់ក៏មកមកឲ្យបាត់ខ្ញុំមកតាំងអង្គុយសិនទៅអង្គុយទៅម៉ាក់មករកពួកខ្ញុំមានការអីដែរទៅកូនប្រុសផ្ទះចាស់យើងជ្រាបទឹកខ្លាំងណាស់ម៉ាក់មិនអាចនៅបានទេម៉ាក់ចង់មកនៅជាមួយឯងមួយរយៈឯងថាតើបានដែរទេចង់នៅផ្ទះខ្ញុំហ៎ខ្លាំងស្អីគេស្អុយណាស់ម៉ាក់មើលចុះខ្ញុំនឹងប្រពន្ធរបស់ខ្ញុំត្រូវតែធ្វើការរាល់ថ្ងៃគ្មានពេលមើលថែម៉ាក់ទេមិនអីទេម៉ាក់អាចមើលថែខ្លួនឯងបានម៉ាក់ខ្ញុំហើយនឹងប្រពន្ធរបស់ខ្ញុំទើបតែរៀបការរួចទេវាមិនងាយស្រួលទេម៉ាក់តើនៅជាមួយនឹងប្អូនទី2ទៅប្អូនទី2ងាយស្រួលជាងទៅម៉ាក់ខ្ញុំជូនទៅទៅនៅជាមួយប្អូនទី2ទៅកាន់កបោបឲ្យស្រួលម៉ាក់ទៅបាយម៉ាក់បាយគឺអូនជាអ្នកសម្រេចទៅទៅលេងផ្លែឈើទៅបានម៉ាក់មិនក៏មកទីនេះកូនប្រុសនៅផ្ទះចាស់យើងជ្រាបទឹកខ្លាំងណាស់ម៉ាក់មិនអាចស្នាក់នៅទីនោះបានទេម៉ាក់ចង់មករស់នៅជាមួយឯងមួយរយៈឯងថាតើងាយស្រួលដែរទេជប់សិនម៉ាក់មើលទៅផ្ទះខ្ញុំទៅផ្ទះខ្ញុំក៏តូចបន្ទប់ក៏តូចគ្មានកន្លែងឲ្យម៉ាក់ស្នាក់នៅទេហើយម្យ៉ាងវិញទៀតនេះស្អែកនេះម្ដាយក្មេកខ្ញុំក៏រើមកនៅហើយអញ្ចឹងទៅម៉ាក់ទៅវិញសិនទៅចាំខ្ញុំពិភាក្សាជាមួយប្រពន្ធខ្ញុំហើយខ្ញុំនឹងផ្ដល់ដំណឹងទៅម៉ាក់វិញម៉ាក់ទៅសិនទៅម៉ាក់ទៅវិញសិនទៅម៉ាក់ចាំខ្ញុំផ្ដល់ដំណឹងទៅម៉ាក់យករបស់ទាំងអស់នេះទៅវិញសិនទៅទៅឆាប់ទៅ
រពេញមួយថ្ងៃហើយក៏ឲ្យលើកខ្លួនទាំងប្រឡាក់ទាំងស្អុយម៉ាក់ខ្លាញ់ម៉ាមានកូនស្រីឯណាប្រកាន់ម្ដាយខ្លួនឯងនោះមកឆាប់ចូលមកតាមសម្រួលប្រចាំបន្តិចម៉ាខ្ញុំនឹកម៉ាស្ទ័រស្លាប់ទៅហើយម៉ាអង្គុយតែពីសប្បាយហើយណាធីងណាផ្ទះចាស់យើងជ្រាបដឹងជ្រាបខ្លាំងណាស់មិនអាចនៅបានទេចិត្តបាក់បែកហើយម៉ាក់ចង់មកស្នាក់នៅជាមួយឯងមួយរយៈឯងថាបានដែរទេម៉ាក់ចង់នៅយូរប៉ុណ្ណានៅយូរប៉ុណ្ណឹងចុះធីងណាអើយម៉ាក់និយាយបែបណាតែបងប្រុសឯងទាំងពីរម៉ាក់ទៅរួចហើយតែពួកគេមិនទទួលម៉ាក់ទេតាមទាំងមិនដេញម៉ាក់ចេញទៀតសំណាងដែលនៅមានឯងម៉ាក់ពិតជាមិនបានចិញ្ចឹមឯងចោលទៅទេម៉ាក់និយាយអីហ្នឹងបងប្រុសទាំងពីរមិនចិញ្ចឹមម៉ាក់ថ្ងៃក្រោយឲ្យខ្ញុំចិញ្ចឹមម៉ាក់ចុះតែនេះពេលខ្ញុំទៅទិញដំបងសំបីបន្ទុំក៏ខ្ញុំត្រៀមទុកឲ្យម៉ាក់មួយដែរកាលនោះម៉ាក់បានរើខ្ញុំពីក្នុងព្រែនមកចិញ្ចឹមឲ្យខ្ញុំបានកក់ក្ដៅម៉ាក់បញ្ចុកបាយទឹកខ្ញុំម៉ាក់ចិញ្ចឹមពួកខ្ញុំទាំងបីអ្នករហូតដល់ធំមិនមែនជារឿងងាយទេម៉ាក់គ្មានម៉ាក់ក៏គ្មានខ្ញុំនៅទីនេះដែរធីងណាអញពិតជាកូនល្អរបស់ម៉ាក់មែនម៉ាក់ចិញ្ចឹមអញមិនខុសទេណែអញបើកកាបូបនេះទៅកាបូបនេះម៉ាក់បានលុយមកពីណាច្រើនម្លេះផ្ទះចាស់យើងម៉ាក់លោកបាន80ម៉ាក់ម៉ាក់ក្រែងខ្ញុំឲ្យម៉ាក់ចាំមែនទេខ្ញុំបានទៅនិយាយជាមួយប្រពន្ធខ្ញុំហើយនេះលឺថាម៉ាក់អត់មានកន្លែងនៅមានក៏មិនឲ្យម៉ាក់ក្មេងឬមកបន្ទប់នេះទេគឺឲ្យម៉ាក់ទៅនៅជាមួយនឹងណាម៉ាក់រៀបចំវិវត្តទៅនៅជាមួយនឹងខ្ញុំម៉ាក់មុននេះខ្ញុំថាម៉ាក់នៅផ្ទះខ្ញុំគ្មានអ្នកមើលថែពេលនេះល្អហើយខ្ញុំឲ្យប្រពន្ធខ្ញុំលាឈប់ពីការងារដើម្បីមើលថែម៉ាក់តែម្ដងបានហើយម៉ាក់ខ្ញុំម៉ាក់ឈប់សិនបងប្រុសកុំចង់ប្រើល្បិចអសោះណាកុំស្មានថាខ្ញុំមិនដឹងថាបងកំពុងតែគិតអីហើយកុំមកចង់ដណ្ដើមម៉ាក់ជាមួយនឹងជើងឲ្យសោះពួកជើងគិតអីគ្រប់គ្នាដឹងច្បាស់ហើយថ្ងៃនេះយើងត្រូវតែនាំម៉ាក់ទៅលេងម៉ាក់ត្រូវតែជាមួយខ្ញុំម៉ាក់ទៅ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 ជាមួយខ្ញុំម៉ាក់ត្រូវតែជាមួយខ្ញុំម៉ាក់ទៅជាមួយខ្ញុំតែអចាអូយម៉ាក់ម៉ាក់នេះទាំងពីរចង់ឲ្យម៉ាក់ខាស្លាប់មែនទេម៉ាក់ខំលំបាកចិញ្ចឹមអ្នកទាំងពីរដល់ធំឲ្យអ្នកទាំងពីររៀនសូត្រមិនដឹងប្រពន្ធឲ្យអ្នកទាំងពីរទៅចាប់ទៅសម្បិតកន្លែងស្នាក់នៅក៏គ្មានពេលទៅរកកូនទាំងពីរអ្នកទាំងពីរក៏ដេញគាត់ចេញមកកូនប្រមឹកកូនចិញ្ចឹមបងបាយសម្បិតសត្វក៏ចេះកាត់បញ្ញូរនឹងម៉ែឲ្យវាដែរអ្នកទាំងពីរធ្វើបាត់នេះសំជាមនុស្សទេខ្ញុំប្រាប់អ្នកទាំងពីរចាប់ពីថ្ងៃនេះតទៅខ្ញុំគ្មានសាច់ញាតិដូចជាអ្នកទាំងពីរទេឯងក៏គ្មានបងប្រុសដូចអ្នកទាំងពីរដែរម៉ាក់ក៏គ្មានកូនប្រុសដូចអ្នកទាំងពីរដែរពីពេលនេះទៅឆាប់ចេញពីផ្ទះរបស់ខ្ញុំទៅឥឡូវនេះឆាប់មកគ្នាចេញភ្លាមទៅឯងទៅអញចុះប្រាក់នេះទៅប្រាក់នេះខ្ញុំអាចទទួលយកបានទេធំអញទទួលទៅខ្លាំងណាស់ទុកថាមកឲ្យឯងចុះម៉ែពេលនេះម៉ាក់អាចច្រើនហើយមិនដូចក្នុងឯងទុកចិត្តបានស្លាប់ពីលំបាកនេះម៉ាក់នៅជាមួយខ្ញុំដែរស្គាល់